យើងហើយសូមឲ្យបងប្អូនចាប់អារម្មណ៍ងាកទៅមើលលើក្រុមទាំងសមត្ថភាពរបស់ក្រុមទាំងទឹកចិត្តរបស់ក្រុមធម្មតាតតងជាមួយនឹងក្រុមហ៊ុនមួយទូបានជោគជ័យគឺយើងទៀមទាក្រុមមួយដល់ប្រកែបាទអញ្ចឹងតើបងប្អូនទាំងអស់គ្នាមើលឡើងវិញថាតើក្រុមការងាររបស់យើងរាល់ថ្ងៃសិតតាជាក្រុមប្រកែឬក៏ក្រុមអត់តាន់ប្រកែបើក្រុមអត់តាន់ប្រកែយើងត្រូវអភិវឌ្ឍគាត់ទៅតាមចំណេះជំនាញទៅតាមអ្វីដែលជា JD របស់គាត់ហៅ job description ណាទៅតាមអ្វីដែលជាការងារដែលគាត់គួរធ្វើអញ្ចឹងបងប្អូនតើហ្នឹងឲ្យឃើញអញ្ចឹងក្រុមគឺសំខាន់ណាក្រុមហ្នឹងគឺរាប់តាំងពីឋានៈគ្រប់គ្រងរហូតដល់ឋានៈក្រុមមកក្រុមការងារមនុស្សក្នុងក្រុមហ៊ុនយើងទាំងអស់ហ្នឹងគឺជាកត្តាដែលធ្វើឲ្យយើងជោគជ័យហើយបើសិនជាម្ចាស់អាជីវកម្មដែលមិនបានឲ្យតម្លៃទៅលើក្រុមការងារភាគច្រើនគឺចង់ក្រោយមិនសូវជាទទួលបានភាពជោគជ័យប៉ុន្មាននេះអូខេបាទដោយសារមនុស្សចិញ្ចោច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 រហូតដល់អញ្ចឹងទៅយើងខាតពេលជាមួយនឹងមនុស្សចិញ្ចោចនឹងច្រើនមែនទែនអញ្ចឹងហើយសូមឲ្យបងប្អូនចាប់អារម្មណ៍ងាកទៅមើលលើក្រុមទាំងសមត្ថភាពរបស់ក្រុមទាំងទឹកចិត្តរបស់ក្រុមបាទទឹកចិត្តស៊ីសង្វាក់គ្នាតាំងពីថ្នាក់លើរហូតដល់ថ្នាក់ក្រោមណាដែលយើងហៅថាអូខេ top down bottom up ណាអូខេពីលើដល់ក្រោមពីក្រោមទៅលើចរន្តព័ត៌មានធីមការងាររបស់យើងអូខេមានការស្រាវជ្រាវមួយក៏រកឃើញថានៅក្នុងក្រុមហ៊ុនមួយមួយមានតែ 8% ឯងអូខេនៅក្នុងមនុស្ស 8% នៅក្នុងក្រុមហ៊ុនហ្នឹងដែលដឹងថាតើទស្សនវិស័យរបស់ក្រុមហ៊ុនហ្នឹងអីបេសកកម្មរបស់ក្រុមហ៊ុនហ្នឹងអីអូខេហើយគុណតម្លៃឬក៏ core value តម្លៃ snow របស់ក្រុមហ៊ុនហ្នឹងអីមានតែ 8% ហើយបើអ្នកទាំងអស់គ្នាទៅសួរទៅ CEO អ្នកទាំងអស់គ្នាសួរទៅម្ចាស់អាជីវកម្មពួកគាត់នៅក្នុងចំណោម 8% ហ្នឹងឯងគឺគាត់ឆ្លើយបានព្រោះគាត់ដឹងទាំងអស់តែដល់ពេលសួរទៅmiddle management ឬក៏បុគ្គលិកទូទៅធម្មតាជាច្រើនគាត់អត់ដឹងឯងអត់ដឹងផងថ្ងៃជាតែមកធ្វើការអញ្ចឹងទៅអូខេបាទដល់អញ្ចឹងទៅគឺគាត់អត់ដឹងកោដៅទៅណាឯងឥឡូវអ្នកនរនេះអាចសម្លៃមើលថាកូនចៅរបស់យើងបុគ្គលិកទាំងអស់ដែលកំពុងបម្រើការងារជាមួយយើងគាត់កំពុងតែជិះនៅលើនាវារបស់យើងអាជីវកម្មរបស់យើងចាត់ចុកជានាវារបស់យើងហើយយើងជាម្ចាស់អាជីវកម្មយើងអ្នកកាន់ចកូតតែយើងអ្នកនរនេះអាចសម្លៃបានថាមនុស្សវាហ្នឹងសិតតែមនុស្សដែលនៅលើនាវាហ្នឹងភាកច្រើនអត់ដឹងថាយើងកំពុងទៅណាទេអត់ដឹងថាយើងកំពុងទៅណាទេហើយអត់ដឹងថាយើងកំពុងធ្វើអីទេដើម្បីទៅដល់កន្លែងនោះអត់ដឹងទាំងអស់អញ្ចឹងមកថាគាត់កំពុងនៅក្នុងក្រុមហ៊ុនយើងគាត់អត់ដឹងថាទស្សនវិស័យយើងទៅណាបេសកកម្មយើងធ្វើអីបើគាត់អត់ដឹងអញ្ចឹងសួរថាគាត់ជួយអីយើងបានគាត់ជួយយើងអត់បានច្រើនទេគាត់ឆ្លាតប៉ុណ្ណាក៏ដោយគាត់ជួយយើងអត់បានច្រើនទេធីមយើងខ្លាំងប៉ុណ្ណាក៏ដោយក៏ធីមយើងអត់បកកែដែរដោយសារយើងជាថ្នាក់ដឹកនាំអត់បានទាញគាត់ទាំងអស់ចូលគ្នាយើងតែថ្នាក់ដឹកនាំมันอาจឲ្យគាត់មានទស្សនវិស័យมันอาจឲ្យគាត់យល់អំពីទស្សនវិស័យมันอาจឲ្យគាត់ដឹងអំពីបេសកកម្មផ្ទុយទៅវិញបើសិនជានៅក្នុងមតុរបស់យើងសិតតើមនុស្សដែលដឹងអំពីកោដដៅថាទូកនឹងទៅណាមនុស្សនៅលើទូកនឹងសិតតើអាចជួយយោបល់យើងបានទាំងអស់អញ្ចឹងហើយបានជាធីមគឺសំខាន់មែនទែនបើសិនជាហើយបានជាក្នុងក្រុមហ៊ុនមួយចំនួនដែលគេស្រាវជ្រាវហ្នឹងមួយក្នុងចំណោម5ហ្នឹងគឺធីមគឺជាចំណុចមួយសំខាន់